ួស្តីទាំងអស់គ្នាថ្ងៃនេះសូមជួបជាមួយនឹងខ្ញុំជាមួយនឹងចំណេះដឹងអាជីវកម្មថ្ងៃនេះខ្ញុំសូមលើកប្រធានបទមួយថាកន្លឹះជោគជ័យនៅក្នុងការធ្វើអាជីវកម្មមានសេចក្តីយ៉ាងណាក៏សូមតាមដានសន្តាប់ដូចតទៅភាពជោគជ័យនៃការធ្វើអាជីវកម្មគឺស្ថិតនៅទីកន្លែងមួយជាគោលដៅដែលយើងត្រូវទៅឲ្យដល់ក៏ប៉ុន្តែមុននឹងទៅដល់ចក្រភពជោគជ័យឬគឺយើងត្រូវឆ្លងកាត់តាមទ្វារជាច្រើនដំណាក់កាលហើយដំណាក់កាលទ្វារនីមួយនីមួយគឺត្រូវការកូនសោមកចាក់ពោពេញទៅដោយយ៉ាងមាំទាំដើម្បីអាចបើកច្រកនេះបានយើងត្រូវតែមានកូនសោដ៏ត្រឹមត្រូវដើម្បីចាក់ផ្ទាត់ឆ្កឹះគន្លឹះសម្ងាត់របស់វាចេញហើយយើងត្រូវដឹងអំពីគន្លឹះសម្ងាត់នោះទើបជ្រើសរើសកូនសោបានត្រឹមត្រូវកូនសោគឺជាសមត្ថភាពនៅក្នុងខ្លួនគន្លឹះជោគជ័យគឺជាអ្វីអ្វីដែលត្រឹមត្រូវដែលយើងត្រូវដឹងចំណុចទី1គន្លឹះជោគជ័យនៅក្នុងការធ្វើអាជីវកម្មត្រូវធ្វើជាក្បាលម៉ាស៊ីនកុំក្រាន់តែធ្វើអាជីវកម្មត្រូវធ្វើជាអ្នកដឹកនាំអាជីវកម្មនៅពេលដែលយើងធ្វើជាអ្នកដឹកនាំអាជីវកម្មយើងប្រៀបបីដូចជាក្បាលរថភ្លើងអញ្ចឹងគឺយើងមានតួនាទីសំខាន់ក្នុងការនាំមុខបត់បែនគ្រប់កាលៈទេសៈនិងគ្រប់ពេលវេលាដែលត្រូវឈប់ឬក៏ត្រូវបន្តយើងត្រូវធ្វើតែយើងត្រូវតែជាអ្នកដែលចេះប្រើខួរក្បាលដ៏ឆ្លាតវៃនៅក្នុងការគិតថ្លឹងថ្លែងសន្និដ្ឋាននិងការសម្រេចចិត្តអាជីវកម្មរបស់យើងពឹងទៅលើជំនាញដែលយើងមាននៅគ្រាដំបូងបន្ទាប់មកយើងលែងពឹងទៅលើជំនាញដែលយើងមានទៀតហើយគឺយើងពឹងទៅលើខួរក្បាលរបស់យើងតែម្ដងភាពជោគជ័យនៃអាជីវកម្មរបស់យើងគឺពឹងទៅលើការគិតរបស់យើងទាំងស្រុងអាណាចក្រអាជីវកម្មរបស់យើងរីកធំតាមទំហំប្រាជ្ញារបស់យើងត្រូវចំណាយពេលវេលាគិតឲ្យបានច្រើនបំផុតទៅលើវាប្រើគំនិតស្រោចស្រពទៅលើអាជីវកម្មទៅបានវាបើកស្រូបលូតលាស់ខ្ពស់ធំលឿនតែម្ដងត្រូវប្រកាន់ភ្ជាប់ជាមួយនឹងភាពសុទិដ្ឋិនិយមខួរក្បាលរបស់យើងប្រៀបបីដូចជាអំពូលអគ្គិសនីវាភ្លឺនៅពេលដែលវាមានចរន្តឬថាមពលវាងងឹតដោយសារតែវាដាច់ចរន្តនៅពេលដែលវានៅពេលដែលយើងគិតវិជ្ជមានខួរក្បាលរបស់យើងភ្លឺស្វាងនឹងមើលអ្វីៗក៏ភ្លឺថ្លាមានន័យថាសុភ័ណភាពនៅតែនៅពេលដែលយើងគិតអវិជ្ជមានខួរក្បាលរបស់យើងងងឹតសូន្យសង្ឃដូចជាផែនដីព្រាត់ព្រះអាទិត្យអ្វីដែលស្រស់ថ្លាប្រែទៅជាខ្មៅអស់នៅពេលដែលយើងគិតអវិជ្ជមានយើងមើលទៅលើអ្វីៗឃើញទាំងនោះមិនឃើញអ្វីៗទាំងនោះយើងមិនអាចមើលឃើញឱកាសដំណោះស្រាយលុយចំណេញផលប្រយោជន៍គ្រោះថ្នាក់ការបាត់បង់ហានិភ័យនិងភាពទាល់ច្រកធ្វើជាអ្នករកស៊ីត្រូវតែមានគំនិតភ្លឺស្វាងជានិច្ចត្រូវមានភាពសុទិដ្ឋិនិយមនៅក្នុងគំនិតគិតឲ្យបានភ្លឺថ្លាមើលឃើញបញ្ហាជាឱកាសមើលឃើញគ្រោះថាជាលាភមើលឃើញភាពប្រថុយប្រថានគឺជាភាពចំណេញមើលឃើញភាពស្មុគគ្រោថាជាដំណោះស្រាយនិងមើលឃើញអ្វីៗថាជាធម្មពលត្រូវប្រកាន់ពាក្យថាអាចទៅរួចអ្វីៗនៅលើលោកនេះសុទ្ធតែអាចគ្រប់គ្រងដោយច្បាប់នៃហេតុផលឬក៏ច្បាប់នៃធម្មជាតិទាំងអស់កុំឲ្យតែយើងធ្វើប្រះចាកពីច្បាប់ទាំងអស់នេះអ្វីទាំងអស់នេះសុទ្ធតែអាចទៅរួចអ្នកដែលអាចនិយាយថាអាចធ្វើទៅរួចគឺមកពីគេចេះប្រើខួរក្បាលគិតគេចាក់សោខួរក្បាលដាក់នៅក្នុងទ្រុងដែកហើយស្រែកថាមិនអាចទៅរួចគេគិតតែមួយច្រកមួយផ្លូវមួយវិធីមួយរបៀបមួយរូបមន្តដល់ធ្វើមិនកើតតាំងស្រែកថាមិនអាចទៅរួចអ្នកជោគជ័យមិននិយាយថាមិននិយាយនឹងធ្វើរបៀបនេះនោះទេតែគេនិយាយថាអាចទៅរួចគឺគេប្រើខួរក្បាលរបស់គេមកប្រើឬយកគំនិតគិតមកសេរីគិតទៅលើអ្វីៗដែលអ្នកដតីមិនគិតគេគិតទៅលើអ្វីដែលអ្នកដតីគិតមិនដល់គេគិតទៅលើស
គេគិតលើសព្រំដែននៃគំនិតរបស់អ្នកដតីគេគិតវិធីសាស្ត្រជាច្រើនមធ្យោបាយជាច្រើនច្រកជាច្រើនផ្លូវច្រើនរបៀបច្រើនដូច្នេះហើយទើបពួកគេឃើញនៅអ្វីៗដែលអ្នកដតីមិនឃើញនៅក្នុងគណៈពេលនេះអ្នកដែលទាល់ច្រកទៅមិនរួចអាចធ្វើអ្វីៗដែលអ្នកដតីគិតថាមិនអាចទទួលឱកាសជាច្រើននិងជោគជ័យជាច្រើនត្រូវប្រកាន់ពាក្យថាខ្ញុំអាចធ្វើបាននៅពេលដែលអ្នកនិយាយថាមិនអាចធ្វើបានមានន័យថាយើងកំពុងតែចាប់ហ្វ្រាំងខ្លួនឯងជន់ផ្អប់ឬក៏បញ្ឈប់ការឈ្មោះទៅមុខរកភាពជោគជ័យនៅពេលដែលយើងចាប់ហ្វ្រាំងខ្លួនរបស់យើងអ្វីទាំងអស់វាលែងមានដំណើរការទៀតហើយចរន្តនឹងធម៌ពលដួងចិត្តរបស់យើងឈប់រត់ខួរក្បាលរបស់យើងឈប់គិតរាងកាយរបស់យើងនៅស្ងៀមដៃជើងកាំងអារម្មណ៍ភ្លេចភ្លាំងដេកចាំតែក្រឬបរាជ័យអ្នកជោគជ័យកំតិចពាក្យថាមិនចោលហើយជំនួសពាក្យថាខ្ញុំនឹងប្រកាន់ភ្ជាប់នៅប្រយោគថាខ្ញុំអាចធ្វើបាននៅពេលដែលគេនិយាយថាខ្ញុំអាចធ្វើបានវារុញច្រានខ្លួនយើងនឹងចាប់ផ្ដើមធ្វើដំណើរធម៌ពលដួងចិត្តចាប់ផ្ដើមបំពេញចរន្តនិងបាចសាចគ្រប់រាងកាយដៃជើងបេះដូងនិងខួរក្បាលដែលធ្វើឲ្យយើងចាប់ផ្ដើមគិតចាប់ផ្ដើមមានសង្ឃឹមនិងចាប់ផ្ដើមធ្វើវាជាបន្តបន្ទាប់នៅពេលដែលយើងចាប់ផ្ដើមគិតយើងនឹងឃើញវិធីល្អល្អដែលអាចធ្វើទៅរួចនៅពេលដែលយើងចាប់ផ្ដើមមានសង្ឃឹមយើងនឹងមានធម៌ពលខ្លាំងក្លាហើយនៅពេលដែលយើងចាប់ផ្ដើមគិតទៅលើគឺយើងធ្វើបានយ៉ាងល្អរហូតទៅដល់អ្វីដែលគេមិនអាចធ្វើបានយើងក៏អាចធ្វើបានហើយគ្មានអ្វីដែលយើងមិនអាចធ្វើបាននោះទេឲ្យតែយើងបើកចំហទ្រូងប្រឡែងសមត្ថភាពដ៏ខ្លាំងអស្ចារ្យចេញមកអ្វីក៏អាចធ្វើបានដែរត្រូវខំប្រឹងឲ្យអស់ពីសមត្ថភាពកុំគ្រាន់តែឧស្សាហ៍កុំគ្រាន់តែព្យាយាមត្រូវប្រឹងធ្វើការឲ្យអស់ពីពេលវេលានិងលទ្ធភាពបើកូនចៅធ្វើការ8ម៉ោងក្នុងមួយថ្ងៃយើងត្រូវធ្វើការ16ម៉ោងក្នុងមួយថ្ងៃឬក៏ច្រើនជាងនឹងយើងត្រូវគិតឲ្យបានច្រើនបំផុតគ្មាននរណាឆ្លាតជាងយើងនោះទេគ្រាន់តែពួកគេគិតច្រើនជាងយើងប៉ុណ្ណោះយើងពិនិត្យទៅលើឯកសារឲ្យបានម៉ត់ចត់វាយតម្លៃការងារប្រចាំថ្ងៃរបស់បុគ្គលិកពិចារណាទៅលើដំណើរការនៃអាជីវកម្មនិងបញ្ចូលគំនិតអតិថិជនទៅលើការងារនោះបើយើងមិនគិតឲ្យបានច្រើនជាងបុគ្គលិកនោះទេយើងមិនមែនជាថៅកែរបស់ពួកគេនោះទេដៃរបស់យើងអាចខ្សោយជាងបុគ្គលិកតែក្បាលរបស់យើងត្រូវតែខ្លាំងជាងបុគ្គលិកកាលណាបើយើងគិតកាន់តែច្រើនយើងឆ្លាតកាន់តែច្រើនកាលណាយើងប្រឹងប្រើប្រាស់ប្រាជ្ញាប្រើប្រាស់ពេលវេលាបានកាន់តែច្រើនខួរក្បាលរបស់យើងនឹងបញ្ចេញមាសប្រាក់កាន់តែច្រើនត្រូវប្រកាន់ភ្ជាប់វិន័យកុំបណ្តោយខ្លួនឲ្យមានជីវិតសេរីភាពហួសហេតុសេរីភាពទុកផ្ដល់ឲ្យពេលវេលានិងអនាគតមិនមែនពេលនេះនោះទេពេលនេះគឺជាកំឡុងពេលដែលកំឡុងពេលនៃការកសាងដូច្នេះត្រូវតែហ៊ានដាក់ទណ្ឌកម្មលើខ្លួនឯងបើយើងមិនដាក់ទណ្ឌកម្មលើខ្លួនឯងនោះទេយើងច្បាស់ជាត្រូវអ្នកដតីដាក់ទណ្ឌកម្មមកលើខ្លួនយើងជាមិនខានឡើយមនុស្សជាច្រើនមិនគោរពវិន័យដែលខ្លួនឯងបានដាក់ឬកំណត់នោះទេបែរជាគោរពវិន័យដែលអ្នកដតីបានដាក់ឬកំណត់ទៅវិញបើយើងមិនអាចគោរពវិន័យបានទេមានន័យថាយើងក៏មិនអាចគ្រប់គ្រងជីវិតខ្លួនឯងបានដែរមនុស្សដែលមានជីវិតប្រសើរឡើងសុទ្ធតែប្រើសុទ្ធតែជាអ្នកដែលគោរពវិន័យបានបើយើងគ្រប់គ្រងខ្លួនឯងបាននោះយើងក៏អាចគ្រប់គ្រងអ្នកដទៃបានដែរអ្នកដែលគ្មានវិន័យគ្មានសម្រេចលទ្ធផលអ្វីឡើយត្រូវមានភាពឯករាជ្យភាពឯករាជ្យមិនមែនមានន័យថាហ៊ានធ្វើអ្វីគ្រប់យ៉ាងដោយខ្លួនឯងនោះទេតែមានភាពមានន័យថាហ៊ានទទួលខុសត្រូវអ្វីគ្រប់យ៉ាងដែលខ្លួនឯងបានធ្វើ
ជាពិសេសគឺទទួលខុសចំពោះអ្វីដែលខ្លួនឯងបានសម្រេចចិត្តពិតណាស់យើងត្រូវហ៊ានសម្រេចចិត្តដោយខ្លួនឯងពីព្រោះយើងគឺជាក្បាលម៉ាស៊ីនយើងគឺជាអ្នកដឹកនាំយើងជាម្ចាស់នៃជោគវាសនារបស់ខ្លួនឯងនិងមនុស្សដែលពឹងអាស្រ័យមកលើយើងដើម្បីមានភាពឯករាជ្យនៅក្នុងការសម្រេចចិត្តមិនមែនមានន័យថាយើងត្រូវធ្វើការសម្រេចចិត្តដោយមិនស្ដាប់បង្គាប់វិចាររបស់អ្នកណាឡើយគឺយើងត្រូវតែស្ដាប់គេឲ្យបានច្រើននិងចេះយកខ្លឹមសារវិចាររបស់គេមកច្រោះឬក៏ចម្រាញ់ញែកសាច់ស្បែកឆ្អឹងខ្លាញ់ដោយខ្លួនឯងពោលគឺយើងត្រូវតែមានចំណេះដឹងទូទៅធំទូលំទូលាយពីព្រោះរាល់ការសម្រេចចិត្តទាំងអស់សុទ្ធតែមានកត្តាពាក់ព័ន្ធជាសកលទាល់តែយើងដឹងច្រើនទើបអាចសម្រេចចិត្តបានត្រឹមត្រូវចេះឆ្លើយតបចំពោះការរិះគន់បើយើងត្រៀមខ្លួនចំពោះការរិះគន់ការចូលប្រឡូកនៅក្នុងពិភពជំនួញមិនខុសពីអ្វីដែលចូលប្រឡូកនៅក្នុងពិភពគុណនោះទេគឺត្រូវតែហាមសំហាត់សំឬក៏ត្រៀមខ្លួនសម្រាប់ទទួលដាវឬក៏កណ្ដាប់ដៃរបស់អ្នកដទៃមនុស្សជាច្រើននឹងបញ្ចេញទស្សនៈផ្សេងផ្សេងចំពោះអ្វីដែលយើងកំពុងធ្វើពួកគេមិនមែនសុទ្ធតែយល់ស្របនិងគ្រប់គ្រងយោបល់ដូចយើងនោះទេច្បាស់ជាមានអ្នករិះគន់យើងយ៉ាងស្អុយមាត់មិនខានដូច្នេះយើងត្រូវតែត្រៀមខ្លួនឆ្លើយតបចំពោះការរិះគន់ប្រសិនបើពួកគេរិះគន់ខុសឬក៏មួលបង្កាច់យើងត្រូវតែបកស្រាយហេតុផលឲ្យបានច្បាស់ច្បាស់និងបង្ហាញភស្តុតាងឯកសារបញ្ជាក់ថាការពិតប្រសិនបើយើងរិះគន់ត្រឹមត្រូវយើងត្រូវតែថ្លែងអំណរគុណពួកគេមានការរិះគន់ខ្លះជាឱកាសមាសសម្រាប់យើងដូច្នេះយើងត្រូវតែពិនិត្យមើលលើការជ្រើសរើសនិងការលើកទឹកចិត្តចំពោះអ្នកដែលរិះគន់ខ្លាំងខ្លាំងឬក៏អាក្រក់ត្រូវវាយបកទៅលើគេវិញដោយសន្តិវិធីនិងស៊ីជម្រៅហើយត្រូវតែយកការរិះគន់ទាំងអស់នេះមកធ្វើជាកត្តាជំរុញចិត្តខិតខំឲ្យបានឈ្នះការរិះគន់នេះសូមយកការរិះគន់មកធ្វើជាការកែច្នៃប្រឌិតផលិតជាផលិតផលនិងសេវាកម្មឲ្យកាន់តែប្រសើរឡើងត្រូវមានចំណងចំណូលចិត្តនៅក្នុងការទំនាក់ទំនងការទំនាក់ទំនងគឺជាដង្ហើមនៃអាជីវកម្មវាជារបៀបដូចជាច្រកផ្លូវចូលទ្រព្យសម្បត្តិទ្រព្យចូលឃ្លាំងអញ្ចឹងមនុស្សគឺជាលុយកត្តាកាលណាដែលយើងស្គាល់មនុស្សកាន់តែច្រើនយើងនឹងមានលុយកាន់តែច្រើនមនុស្សគឺជាទីផ្សារកាលណាយើងស្គាល់មនុស្សកាន់តែច្រើនយើងអាចពង្រីកទីផ្សារកាន់តែធំអាណាចក្រនៃអាជីវកម្មរបស់យើងនឹងរីករាលដាលកាន់តែធំទៅតាមទំហំទីផ្សាររបស់យើងកុំអង្គុយនៅក្នុងការិយាល័យត្រូវចាត់វិធានការចេញទៅជួបមនុស្សឲ្យបានច្រើននៅក្នុងការធ្វើជំនួញទន្ទឹមនឹងការគិតច្រើនយើងត្រូវនិយាយច្រើនផងដែរគឺនិយាយច្រើនតាមគ្រប់មធ្យោបាយទៅគ្រប់មនុស្សឲ្យបានកាន់តែច្រើនប្រសិនបើយើងមិនចូលចិត្តការទំនាក់ទំនងសូមទៅធ្វើជាជាងឈើវិញចោះកុំធ្វើជាអ្នករកស៊ីអីត្រូវតែពូកែនិយាយការពូកែនិយាយបង្ហាញអំពីការយល់ដឹងនិងជ្រៅជ្រះច្បាស់លាស់អស់ពីសេចក្តីឬក៏អំពើអ្វីដែលកំពុងធ្វើយើងអាចនិយាយឲ្យបុគ្គលិកខិតខំប្រឹងប្រែងធ្វើការដែលយើងកំពុងធ្វើពួកគេនឹងមានការយល់ដឹងច្បាស់លាស់ហើយធ្វើជំនួសយើងបានល្អប្រកបដោយភាពការជឿជាក់ប្រកបដោយការយកចិត្តទុកដាក់និងពូកែនិយាយបង្ហាញអំពីការលក់ប្រសិនបើយើងដែលជាប្រធានពូកែលក់យើងក៏អាចបណ្ដោះបណ្ដាលបុគ្គលិកឲ្យពូកែលក់បុគ្គលិកដែលពូកែលក់ក្រុមហ៊ុននឹងជោគជ័យកាលណាពូកែនិយាយឬក៏បង្ហាញអំពីការជឿជាក់លើខ្លួនយើងនៅពេលដែលយើងជឿជាក់ទៅលើអ្វីដែលខ្លួនឯងកំពុងធ្វើការពូកែនិយាយបង្ហាញអំពីការចេះដឹងនិងគំនិតនិងមានគំនិត
បើយើងមានគំនិតយើងនឹងជោគជ័យបើយើងមិនថាយើងធ្វើអាជីវកម្មអ្វីនោះទេឲ្យតែយើងពូកែនិយាយយើងនឹងជោគជ័យយ៉ាងអស្ចារ្យពីព្រោះពាក្យសម្ដីដ៏មានប្រសិទ្ធភាពវាស្មើនឹងប្រើសិលសាស្ត្រវិធីអ្នកដែលមិនពូកែនិយាយក៏សាងភាពជោគជ័យបានយឺតយ៉ាវជាទីបំផុតកុំរងចាំទាល់តែល្អឥតខ្ចោះឲ្យសោះកុំរងចាំទាល់តែមានអ្វីៗគ្រប់យ៉ាងនិងមានសមត្ថភាពកសាងល្អឥតខ្ចោះទើបចាប់ផ្ដើមធ្វើអាជីវកម្មគឺត្រូវចាប់ផ្ដើមធ្វើពីដំណាក់កាលទៅរកវាមិនមែនរងចាំវាឲ្យកើតឡើងនោះទេត្រូវចាប់ផ្ដើមពីតូចទៅធំពីទាបទៅខ្ពស់ពីធម្មតាទៅអស្ចារ្យពីល្អពីមិនល្អទៅល្អពីល្អទៅប្រសើរពីល្អប្រសើរទៅល្អបំផុតពីល្អបំផុតទៅល្អឥតខ្ចោះនៅលើលោកនេះគ្មានមនុស្សណាល្អឥតខ្ចោះនោះទេមានតែមនុស្សដែលបង្កើតភាពល្អឥតខ្ចោះឬក៏របស់ល្អឥតខ្ចោះប្រសិនបើយើងចាំតល់តែខ្លួនឯងមានភាពល្អឥតខ្ចោះបានចាប់ផ្ដើមធ្វើបានឬក៏តាមកម្លាំងកាយចិត្តរបស់យើងនឹងរលាយបន្តិចម្ដងបន្តិចម្ដងហើយនៅទីបំផុតយើងនឹងមិនអាចធ្វើអ្វីបានទេឬក៏ពេលវេលាយឺតយ៉ាវពេលវេលាអស់យើងមិនអាចត្រៀមខ្លួនឲ្យបាន 100% នោះទេតែយើងអាចចាប់ផ្ដើមពីពេលនេះតែម្ដងទៅភ្លាមត្រូវគិតថាលុយគឺសំខាន់ខ្លាំងណាស់លុយមិនមែនជាអ្វីគ្រប់យ៉ាងនោះទេ